យុរដ្ឋមន្ត្រីថៃដាក់ចេញគោលយោបាយថ្មីជំរុញមន្ត្រីធ្វើការដើម្បីលើកកម្ពស់សុខុមាលភាពប្រជាជននិងផលប្រយោជន៍ជាតិ នាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការរញវត្ថុរបស់ប្រទេសថៃលោកសេតថាថាវិសិនកាលពីថ្ងៃអកាទី21ខែវិច្ឆិកាបានបង្ហាញប្រាប់គោលនយោបាយការទូតសេដ្ឋកិច្ចសកម្មរបស់រាជរដ្ឋាភិបាលទៅកាន់ឯកអគ្គរដ្ឋទូតនិងមន្ត្រីគងសូលថៃដើម្បីជាយុទ្ធសាស្ត្រមួយក្នុងការលើកកម្ពស់សុខមាលភាពប្រជាជននិងលើកកម្ពស់ផលប្រយោជន៍ជាតិលោកសេតថាថ្លែងបែបនេះក្នុងពិធីជួបប្រជុំប្រចាំឆ្នាំនៅក្រសួងកាបរទេសដែលចូលរួមដោយឯកអគ្គរដ្ឋទូតថៃ អគ្គកុងស៊ុលអនុព័ន្ធពាណិជ្ជកម្មនិងមន្ត្រីជំរុញការវិនិច្ឆ័យជាមួយស្ថានទូតថៃលោកបានលើកឡើងពីគោលនយោបាយការទូតសកម្មក្រ اوم ការដឹកនាំរបស់លោកដោយបានណែនាំពីរាជរដ្ឋាភិបាលលោកឆៃវ៉ាជារុងខេបានរំលឹកឡើងវិញនូវសនរកថារបស់នាយករដ្ឋមន្ត្រីដោយនិយាយថាការទូតសកម្មសំដៅលើការអនុវត្តការទូតជាក់ស្តែងដែលជំរុញសេដ្ឋកិច្ចរបស់ប្រទេសនិងការពីផលប្រយោជន៍សាធារណៈលោកបានបន្តថាប្រិសិទ្ធគឺជាសមាជិកស្នូលនៃក្រុមដែលអោឈ្មោះថា team thailand ការទទួលខុសត្រូវចម្បងរបស់ក្រុមនេះគឺគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលក្នុងការលើកកម្ពស់កំណើនសេដ្ឋកិច្ចលោកសេដ្ឋាបានសង្កត់បង្ហាញពីតម្រូវការដើម្បីចាប់ផ្ដើមអនុវត្តគោលយោបាយការទូតសកម្ម គណៈពេលដែលការរួមបញ្ចូលការរំពឹងទុកជាសាធារណៈនិងអាជីវកម្មទៀងទងនឹងកិច្ចការបរទេសមតិរិគុណទាំងសាធារណៈនិងវិស័យធរេកិច្ចគួរតែត្រូវបានយកមកថ្លឹងថ្លែងសម្រាប់ភាពប្រសាឡើងក្នុងពេស្កកម្មការងាររបស់ប្រេសិតថៃអ្នកនាំពាក្យរដ្ឋាភិបាលដតែលបានសង្កត់ធ្ងន់ថា នយោបាយរដ្ឋមន្ត្រីបានស្នើឲ្យប្រេសិតប្រកាសយកនូវវិធីសាស្ត្រຈັດតុកអតិថិជនជាស្ដេចលោកសេដ្ឋាបានស្នើឡើងនូវវិធីនការចំនួន2ដើម្បីធ្វើឲ្យរដ្ឋថាភិบาลកាន់តែផ្ដោតលើអតិថិជនសម្ដៅដល់វិនិយោគិនលោកឆៃបានបច្ចាក់ធាតចំណុចទី1គឺតាក់ទងនឹងការងារលើកកំពស់ពាណិជ្ជកម្មការវិនិយោគនិងការងាររបស់រដ្ឋថាភិบาลក្នុងការអនុវត្តគោលនយោបាយស្នូលដែលត្រូវបានរៀបចំឡើងដើម្បីជំរុញសេដ្ឋកិច្ច ទ <tune> <tune> ួន <tune> anyway. ាទីសំខាន់របស់រដ្ឋាភិបាលគឺគ្រប់គ្រងការកែលំអបន្តែមទៀតដើម្បីឲ្យមានភាពងាយស្រួលក្នុងការមុខធ្វើអាជីវកម្មនៅក្នុងប្រទេសថៃនិងបង្កើនល្បឿនការចរចាកិច្ចប្រំពៃណីពាណិជ្ជកម្មសេរីជាមួយបរទេសលោកមានប្រសាសថាមន្ត្រីត្រូវធ្វើការសកម្មដើម្បីធានាបានក្នុងការឆ្លើយតបនឹងសកម្មភាពភ្លាមៗរបស់វិស័យឯកជនថៃព្រមទាំងលើកទឹកចិត្តនិងសម្រួលដល់ជនបរទេសមកទស្សនាប្រទេសថៃទាំងទេសចរឬបែបអាជីវកម្មនាយករដ្ឋមន្ត្រីថៃបញ្ជាក់សារជាថ្មីអំពីការ ទូតអបជាក្រឹតភាពរបស់ប្រទេសថៃនិងជំហររបស់ប្រទេសក្នុងនាមជាមិត្តរបស់ប្រទេសនីមួយៗប្រទេសថៃត្រូវតែស្វែងរកពីសក្តានុពលនៃប្រទេសនីមួយៗនិងទាញយកផលប្រយោជន៍ដែលទទួលបានដើម្បីបងការនៅឱកាសពាណិជ្ជកម្មនិងការវិនិយោគដើម្បីជាផលប្រយោជន៍តន្ទឹមនឹងនោះធីមថៃឡែននឹងសម្រប់សម្រួលការងាររួមគ្នារវាងវិស័យឯកជននិងសាធារណៈដោយលោកបានតាមថាក្រមការងារនិងទំនាក់ទំនងជាមួយអ្នកវិនិយោគបរទេស ដែលចាប់អារម្មណ៍វិនិច្ឆ័យនៅក្នុងប្រទេសថៃនិងវិនិច្ឆ័យកិនថៃដែលចាប់អារម្មណ៍ក្នុងការវិនិច្ឆ័យនៅក្រៅប្រទេសចំណាយក្របខណ្ឌវិធានការទី2ដែលស្នើឡើងដោយលោកសេតថាលោកឆៃបានឲ្យដឹងថាវាតកតងនឹងការងារក្រៅប្រទេសដែលមានបំលងការពាក្យគេឈ្មោះនឹងសេចក្តីថ្លៃថ្នូររបស់ប្រិរិទ្ធជងថៃប្រទេសថៃនិងប្រជាជនថៃ